ចាប់បាត់ចាប់លែងនិយាយហ្មងថាចាប់ចាប់ហើយអ្នកដឹកនាំរឿងលេងដាក់មួយឈុតនេះគឺចាប់ខ្លាំងមែនតែនហ្មងណាមិនដាក់ឈុតអីដាក់ឈុតញ៉ាំនេះចង់និយាយថាប្តីខ្ញុំមិនបាច់និយាយទេអត់ងើបទៅណាហ្មងគឺនៅអោបជាប់នៅនឹងហ្មងថាឈុតថតទៅវាឈុតថតទៅថាញ៉ាំខ្ញុំមិនថាអីទេតែអាពេលថតចប់ហើយនឹងអង្គុយជាប់នៅកន្លែងនំនឹងហ្មងអត់ទៅណាសោះហ្មងណានេះបងកន្លែងនេះគឺស្រាប់កន្លែងថតរួចហ្នឹងណាជាកន្លែងថតណាគឺនៅអង្គុយជាប់ញ៉ាំជាប់នៅនឹងហ្មងក្នុងវេបូខ្លួនឯងស្រាប់ផោថាំងតមញ៉ាំមិនហូបផ្អែមមិនហូបប្រៃខ្លាចធាត់មើលមាត់អ្នកកំពុងតែតមអាហារបងបងចាប់បាត់ឯងលែងនិយាយបាត់ឯងនៅអង្គុយនៅនឹងចាក់ស្ដែងហ្មងអត់ងើបទៅណាសោះគេដើរទៅនេះដើរទៅនោះចង់និយាយថាប្តីខ្ញុំនៅអង្គុយជាប់កន្លែងនំនឹងហ្មងហើយអោបជាប់ហ្មងណាអត់ធ្លាក់ទេហើយអ្នកដឹកនាំរឿងលេងអញ្ចឹងអញ្ចឹងអីវិញនេះមើលមើលនេះឈុតថតចប់ហើយណានៅអង្គុយជាប់នៅនឹងហ្មងមើលអត់ទៅណាសោះនៅនឹងហ្មងចង់ណានាទៅណាទៅទៅប្តីខ្ញុំអត់ខ្វល់សំខាន់ប្តីខ្ញុំនៅយាមនំនឹងតែម្ដងក្នុងវ័យបោរបស់គាត់ណាគាត់ប្រហោះថាខ្ញុំឥឡូវសម្រក់ទម្ងន់អត់ញ៉ាំផ្អែមអត់ញ៉ាំប្រៃហើយអត់ញ៉ាំជាតិខ្លាញ់ទេអាហារសម្រន់ដែលមានជាតិខ្លាញ់អត់ញ៉ាំទេអ្នកនិយាយខ្លួនឯងថាឥឡូវនឹងគាត់កំពុងតែសម្រក់ទម្ងន់ជារៀងរាល់ថ្ងៃគាត់មិនញ៉ាំជាតិប្រៃជាតិផ្អែមហើយនឹងខ្លាញ់ច្រើនទេតែពាក្យចុងក្រោយដែលគាត់ទៅសេណាគាត់ទៅសេថាតែរបស់អស់នឹងខ្ញុំទប់មិនបានទេព្រោះវាឆ្ងាញ់ខ្លាំងណាស់ 哎呦我的妈！ ហើយពាក្យចុងក្រោយរបស់គាត់ណាគាត់និយាយថាដូច្នេះហើយខ្ញុំសប្បាយចិត្តនឹងញ៉ាំខ្លាំងណាស់